ថ្នាក់ដឹកនាំសាលារៀនសវណ្ណភូមិនៅថ្ងៃទី16ធ្នូ2021នេះតែម្ដងគឺបាននាំយកនៅអំណោយដើម្បីប្រគល់ជូនដល់គ្រួសារសិស្សដែលរងគ្រោះដោយសារតែអគ្គិភ័យឆាបឆេះកាលពីថ្ងៃទី10ធ្នូកន្លងទៅនេះលោកហានសារ៉ាតំណាងឲ្យសាលារៀនសវណ្ណភូមិបានមានប្រសាសន៍ថាថ្ងៃនេះថ្នាក់ដឹកនាំបាននាំយកអំណោយជាអាហារូបករណ៍និងសម្ភារៈសិក្សារបស់លោកអុកញ៉ាជាធីឡាយស្ថាបនិកនិងជាអគ្គនាយកនៃស្ថាប័នអប់រំ INTC Group ព្រមទាំងថវិកាចំនួន4,132,500 រៀលដែលមកពីការចូលរួមចំណែករបស់បុគ្គលិកសិស្សានុសិស្សនិងអាណាព្យាបាលសិស្សនៃសាលារៀនសវណ្ណភូមិទីតាំងបាក់ទូកមកប្រគល់ជូនដល់គ្រួសារសិស្សសាលារៀនសវណ្ណភូមិទីតាំងបាក់ទូកមួយគ្រួសារដែលមាន2អ្នកបងប្អូនដូចមានឈ្មោះគុណយូរ៉ារៀនថ្នាក់ទី12និងគុណលៀងហេងរៀនថ្នាក់ទី9ដែលត្រូវទទួលរងអគ្គិភ័យឆេះផ្ទះអស់ស្ទើរតែទាំងស្រុងកាលពីព្រឹកថ្ងៃទី10ខែធ្នូឆ្នាំ2021កន្លងទៅនេះហើយគោលបំណងដែលយើងយកមកនៅថ្ងៃនេះយកថវិកាមកជូនគាត់នេះគឺដើម្បីជាការជំរុញឬក៏បណ្ដុះគំនិតនៅសិស្សានុសិស្សឬក៏ទាំងអស់ដែលនៅសាលារៀនសវណ្ណភូមិដើម្បីឲ្យមានការចេះជួយចែករំលែកហើយថវិកាដែលយើងបានមកនេះគឺបានមកពីការចូលរួមរបស់បុគ្គលិកគ្រប់ផ្នែកហើយនិងថ្នាក់ដឹកនាំព្រមទាំងសិស្សានុសិស្សហើយនិងអាណាព្យាបាលសិស្សដែលគាត់បានឧបត្ថម្ភសម្រាប់គ្រូសាដែលរងគ្រោះដោយសារអគ្គីភ័យនេះបាទហើយក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំនៃសាលារៀនសវណ្ណភូមិទីតាំងបាក់ទូក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះលោកអុកញ៉ាជាធីរ៉ៃដែលជាស្ថាបនិកនិងជាអគ្គនាយកនៃស្ថាប័ន NTT គ្រប់ព្រមទាំងលោកប្រធាននាយកប្រតិបត្តិដែលតែងតែមានគំនិតល្អល្អក្នុងការជំរុញឲ្យថ្នាក់ដឹកនាំបុគ្គលិកគ្រប់ផ្នែកដើម្បីមានចេះជួយគ្នាទៅវិញទៅមកជាមួយគ្នានោះដែរគ្រួសារដែលមាន2អ្នកបងប្អូនគឺយុវសិស្សគុណយូរ៉ារៀនថ្នាក់ទី12និងគុណលៀងហេងរៀនថ្នាក់ទី9ដែលត្រូវទទួលរងអគ្គិភ័យឆេះផ្ទះអស់ស្ទើរតែទាំងស្រុងកាលពីថ្ងៃទី10ខែធ្នូ2021កន្លងទៅនេះបានបង្ហាញចំណាប់អារម្មណ៍របស់ខ្លួនថាខ្ញុំឈ្មោះគុណយូរ៉ារៀនថ្នាក់ទី12ក៏នៅសាលារៀនសវណ្ណភូមិទីតាំងបាក់ទូកហើយថ្ងៃនេះខ្ញុំពិតជាត្រេកអរខ្លាំងណាស់ដែលខាងសាលាសវណ្ណភូមិទីតាំងបាក់ទូកនិងខាងអាណាព្យាបាលសិស្សទាំងទីតាំងបាក់ទូកសិស្សច្បងសិស្សប្អូនលោកគ្រូអ្នកគ្រូគាត់បានចូលជាថវិកាហើយនឹងជួយរំលែកបន្ទុកដល់គ្រួសារនាងខ្ញុំដែលបានត្រូវភ្លើងឆេះហើយខ្ញុំក៏សូមអរគុណដល់គ្រប់គ្នាលោកគ្រូអ្នកគ្រូនាយកសាលាសវណ្ណភូមិទីតាំងបាក់ទូកអគ្គនាយកប្រតិបត្តិលោកជាធីឡាយហើយនឹងសិស្សច្បងសិស្សប្អូនមិត្តរួមថ្នាក់ទាំងអស់ដែលបានជួយជាថវិកានិងការលើកទឹកចិត្តឲ្យខ្ញុំមានកម្លាំងដើម្បីខិតខំរៀនសូត្រនិងរស់នៅបន្តខ្ញុំបាទឈ្មោះគុណលៀងហេងជាសិស្សថ្នាក់ទី9កនៃសាលារៀនសវណ្ណភូមិទីតាំងបាក់ទូកថ្ងៃនេះខ្ញុំមានចិត្តសោមនស្សយ៉ាងខ្លាំងដែលសិស្សបងសិស្សច្បងសិស្សប្អូននិងលោកគ្រូអ្នកគ្រូជាពិសេសលោកគ្រូជាធីឡាយនិងមិត្តភ័ក្តិទាំងអស់គ្នាដែលបានជួយរំលែកទុក្ខនឹងជួយជាថវិកាបន្តិចបន្តួចសម្រាប់គ្រួសារខ្ញុំជាចុងបញ្ចប់ខ្ញុំគ្មានពាក្យអ្វីក្រៅពីអរគុណនិងសូមជូនពរឲ្យលោកគ្រូអ្នកគ្រូសិស្សច្បងសិស្សប្អូននិងលោកគ្រូជាធីឡាយសូមជួបតែបួនប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីក្លៀងក្លៀតឡើយនិងជាចុងក្រោយសូមបងប្អូនទាំងអស់គ្នាកុំភ្លេច3កុំ3ការពារជាចុងក្រោយលោកហែមសារ៉ាតំណាងឲ្យគ្រូសាសិស្សនិងជានាយកសាលារបស់ប្អូនទាំងពីរផ្ទាល់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអុកញ៉ាជាធីឡាយនិងលោកជំទាវដែលផ្ដល់អាហារូបករណ៍និងសម្ភារៈសិក្សាដល់ប្អូនទាំងពីរនិងសូមថ្លែងអំណរគុណចំពោះបុគ្គលិកសិស្សានុសិស្សនិងអ្នកអាណាព្យាបាលសិស្សទាំងអស់ដែលបានចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនដើម្បីចូលរួមចំណែកទុកលំបាករបស់ប្អូនទាំងពីរផងដែរ។